ជំរាបសួរសួស្តីពុកម៉ែបងប្អូនថ្ងៃនេះអ្នកស្ទឹងត្រែងនៅផ្សារសៀមរាប មកលេងសៀមរាបប្រហែលថ្ងៃនេះដោយសារតែនាំភ្ញៀវចូលវត្តមកដំណើរកម្សាន្តនៅខេត្តសៀមរាបហើយបានមើលតំបន់កជុំវិញហ្នឹងហើយជាមួយនឹងដើរផ្សារជះលុយទិញឡើងមកស្បោងអីពីរស្បោងនេះដោយសារតែនៅកន្លែងតែណាថាឃើញរបស់គួរចង់ទិញហ្មងស្រួលរបស់ដែលយើងចង់ទិញណាច្រើនមានច្រើនមុខច្រើនបែបច្រើនយ៉ាងណា អញ្ចឹងសកូតាលុយមកច្រើនច្រើនមកយើងស្នុកទិញកាអាវទិញកាបូបទិញអីចឹងណាហើយសំខាន់ម្ហូបក៏ឆ្ងាញ់ទៀតហើយល្ងាចនេះពួកខ្ញុំនឹងទៅមើលគេបង្ហាញ show ហ្នឹងហើយនៅសៀមរាបបន្ទាប់ពីយើងទិញអីវ៉ាន់ហើយយើងនឹងទៅម៉ោងល្បាក់ខ្ទង់ម៉ោង5 6អីយើងចេញដំណើរទៅបន្តទៀតតែយើងត្រូវទិញអីវ៉ាន់ឲ្យហើយសិនមិនយើងបន្តដំណើរទៅមុខទៀតមានគ្រឿង accessory ច្រើនគ្រឿងកបលខ្សែកខ្សែដៃបតោងហ្នឹងនេះ អូស្អាតស្អាតដែរ Cambodia សម្បូររបស់ទិញណាខ្ញុំនិយាយមែនខ្ជូខ្ជូតណាតាក់ទាញហ្មងណាឃើញហើយគួរឲ្យចង់ទិញច្រើនមុខហ្នឹងកាបូបនេះបើសិនជាយើងស្លៀកស្ពុតវែងណាយើងកាន់ណាខ្ជូតហ្មងត្រូវហ្មងពណ៌គេឡើងអែមហ្មងច្រើនច្រើនផលិតផលខ្មែរ100%ខ្ញុំទិញបានសពុតមួកហើយជាមួយនឹងរបស់លេងក្មួយខ្ញុំផងឯផងហើយជាមួយនឹងកសែង3កសែងរុំអូច្រើនមែនតើនេះគឺប្រាសាទហើយនៅខាងនេះវិញគឺរូបគំនូរអូយវិចិត្រករដៃឯកហ្មងស្អាតណាតែយកទៅដាក់តាំងនៅផ្ទះអីត្រូវហ្មងនេះមើលឲ្យមានអារម្មណ៍ថា fresh ណានៅខាងក្នុងក៏មានដូចគ្នា ច្រើនមែនតើច្រើនម៉ូតច្រើនម៉ាកគំនូរប្លែកប្លែកហើយមើលទៅតិចភ្នែកតែម្ដងអត់ខ្វះអូអែមខ្លាំងមែនតើហ្មងស្នាដៃឲ្យមួយលានលើ10មានតែអ្នកចូលចិត្តគំនូរឡើយអារម្មណ៍មួយនេះអូយមើលហើយគឺស្រឡាញ់ខ្លាំងហ្មងណាលក្ខណៈថានៅជនបទនៅវាស្រូវវាស្រែនេះរំលឹកអតីតកាលកាលនៅពីក្មេងហ្នឹងគេប្រកែគូហ្មងណានេះខាងនេះក្បាច់ អូអូក្បាច់រចនាស្អាតខ្លាំងមែនតើស្នាដៃឯកហ្មងណានេះរូបអប្សរាចម្លាក់ស្បែកគោចម្លាក់នេះគឺធ្វើពីស្បែកគោស្បែកគោសុទ្ធតែម្ដងអឺគំនូរច្រើនខ្លាំងហ្មងនេះពិសេសគ្រឿងចេះចេះអីខ្ញុំចូលចិត្តខ្ញុំចូលចិត្តលេងតែម្ដងអូកសែខ្ញុំទិញឡើង3បងទិញមួយទៀតអូ តែនេះវាតំណងបាយសាក់លៀហ្មង យ៉ាអានេះស្អាត OK មានរូបអង្គរវត្តអឺហឺអូស្អាតមែនតើខ្ញុំទិញ3ហ្នឹងមានរូបអង្គរមួយអញ្ចឹងមើលអីផ្សេងៗទៀត ចាមើលខាង ពណ៌នេះវាមើលសិនពណ៌នេះខ្ញុំមានហើយពណ៌នេះ នេះណាអូនមានខាងពណ៌ សាច់សូត្រតើបង អូនអូនសូត្រមែន អឺសាច់សូត្រអូពណ៌ សូត្រ ឡាយស្អាតស្អាតតា យ៉ាអានេះលៀតប៉ុន្តែមានពីរពណ៌ លៀតមានពីរពណ៌ ចាមានពីរខាងសងខាង បងលាហ៎បង ពណ៌ចុះ អូ ហើយនឹងចឹងពេលយើងប្រើទៅយើងធ្វើទៅមកវាចេញជាពីរពណ៌ OK បងមក ស្អាតស្អាតតាជុំខ្ញុំរខ្ញុំរើសមើលសិនបង ចា ម៉ូតតែខ្ញុំយកម៉ូតនេះហើយដោយសារតែខ្ញុំទិញឡើង3ហើយនេះនៅក្នុងស្បោងខ្ញុំក្នុងស្បោងនេះខ្ញុំទិញពណ៌នេះមួយពីពណ៌នេះមួយពណ៌នេះមួយទៀតនេះមានរូបអង្គរនេះ3ហើយយកអានេះមួយទៀតចាឡើង4ហើយអូយចេញពីផ្សារនេះសិនលោបាត់ចិត្តដើរចេញពីផ្សារហើយ សន្យាហាឈប់ទិញឲ្យហើយសន្យាជាមួយខ្លួនឯងសន្យាដែលធ្វើបានសបោគ្រឿង accessory ច្រើនហើយកអាវវិញហ្នឹងស្អាតស្អាតច្រើនអញ្ចឹងមកមកហើយគឺចង់ទិញច្រើនច្រើនបាក់គីឡូបាត់ចិត្តយើងមានតំណែងទិញប៉ុណ្ណឹងហើយដល់មួយកអាវនៅផ្ទះពាក់អត់ទាន់អស់លយមែនម៉ូតូនេះអ្នកស្ទើរលុយទិញម៉ូតូនេះជិះបាន លយលយតានេះអូឡើងអែមមកថតថតតែចិត្តឃើញនេះធំណាមានគ្រប់ម៉ូតអានេះរបៀបដូចកពើដឹងហ្នឹងឯងប្រហែលកពើវាធ្វើពីអានេះដូចជាច្បាក់ម៉ូតូហើយនេះដូចកង្កែបហ្នឹងឯងកង្កែបនឹងកង់បកែធ្វើខ្ញុំសរសើរត្រឡប់ទៅ hotel វិញហើយកន្លែងគេងវិញហើយហើយយប់នេះយើងនឹងគេកំណែជុំភ្ញៀវដើរលេងទៀតអញ្ចឹង បងប្អូនចាំមើលសកម្មភាពរបស់ខ្ញុំបន្តទៀត។